តាតអូឡ িম ពិកនឹងរៀបចំការប្រកួតកីឡាចំនួន9ប្រភេទនៅក្នុងព្រឹត្តិការស៊ីហ្គេមពីហុកកីឡាឋានជាតិឬតាតអូឡ িম ពិកនេះនឹងត្រូវបំរើសដោយការប្រកួតចំនួន9ប្រភេទកីឡានៅក្នុងនោះរួមមានបាល់ទាត់បុរៈពូល A បាល់ទះបាល់តើកកាយសម្ព័ន្ធបេតុង សពទីនេះលើកតម្កើងនឹងកីឡារមជាដ ாம் ថ្លែងនៅក្នុងថ្ងៃចុះទៅត្រួតពិនិត្យហេដ្ឋារចនាសម្ព័ន្ធនៅពិហុកកីឡដ្ឋានជាតិសម្តេចពិជ័យសេនាធិបតីបាញ់បានវិដំណ័យថាកងងារជួសជុលកីឡដ្ឋានប្រគួតនានានៅក្នុងពិហុកកីឡដ្ឋានជាតិបានសម្ raiz ស្ទើរទៅរួចរាល់ទាំងស្រុងហើយខណៈដែលនៅសល់តែការកែលម្អនិងតុបតែងបន្តិចបន្តួចតែប៉ុណ្ណោះដោយសម្តេចពិជ័យសេនាធិបតីបាញ់បានបញ្ជាក់យ៉ាងដូចនេះថាថ្ងៃនេះគណៈកម្មការជាតិមានគោលដៅមួយដ៏សំខាន់នោះគឺយើងពិនិត្យទីលានដើម្បីរៀបចំការប្រកួតតាមប្រភេទកីឡានីមួយៗ នៅជុំវិញអូឡ িম্প ិករបស់យើងជាស្ដែងនៅទីនេះគឺយើងមានភ ieck កក្តាហើយក៏មានមឧតនភាពចម្ពោះបੰដាទីតាំងទាំង9ប្រភេទកីឡាដែរយើងបានពីនិតឃើញថាមានរបៀបរៀបរយអស់ហើយ ជូសេមារីញូទទួលបានសំណើដ៏ធំដើម្បីទៅដឹកនាំក្រុមជម្រើសជាតិរ៉ាប៊ីតសេវឌីតគ្រូបង្វឹករបស់ក្រុមអេសរូម៉ាលោកជូសេមារីញូក៏ប៉ុន្តែទទួលបានសំណើដ៏ធំមួយសម្រាប់កាងារថ្មីនៅក្នុងระดับក្លាយនេះដោយមានរបាយការណ៍បានបង្ហាញថាអតីតអ្នកចាត់ការទូទៅរបស់ក្រុមតើខៀវឆែលស៊ីរៀលម៉ាឌ្រីននិងម៉ាន់ឆេស្ទើយូណាយតេតត្រូវបានប្តូរជួនកញ្ចប់ដ៏ធំមួយដែលអាចនឹងធ្វើឲ្យកត់ខ្ល័យជាគ្រូបង្វឹកដែលមានប្រាក់ខែដ៏ខ្ពស់បំផុតមិនធ្លាប់មានពីមុនមកយោងទៅតាមប្រភព Delo Sport បានឲ្យដឹងថាលោក Jesse Mourinho ត្រូវបានផ្តាច់ជួញនៅកិច្ចសន្យាដំឡែករហូតដល់ទៅ120លានអឺរ៉ូដើម្បីទៅដឹកនាំក្រុមបាល់ទាត់ជម្រើសជាតិអារ៉ាប៊ីសាអូឌីតនៅក្នុងរយៈពេល2ឆ្នាំប្រភពនៅក្នុងប្រទេសអ៊ីតាលីបានរាយការណ៍មកថាលោក Jesse Mourinho នឹងរកបាន60លានអឺរ៉ូនៅក្នុងមួយរដូវកាលគ្រូបង្វឹកសញ្ជាតិប៉តិហ្គាល់នឹងក្រុមកាងីរបស់គាត់គឺត្រូវបានកេនិយាយថាកំពុងតែពិចារណាទៅលើកាប់ដល់ជុនដែលនឹងឃើញគាត់ចូលកាន់ដំណើរនៅក្នុងប្រទេសអារ៉ាប៊ីសាអូឌីតរហូតដល់ឆ្នាំ2025យោងតាមកាសែ ថាគ្រូបង្វឹកដើមានប្រកខែដល់ផ្ពុបំផុតនៅក្នុងពិភពបាល់ទាត់ទ្វីបអឺរ៉ុបបច្ចុប្បន្នគឺលោកឌីโกសាម៉ាណេដែលរកបាន40លានអឺរ៉ូនៅក្នុងមួយឆ្នាំជាមួយនឹងក្រុមអទ្លេទីកូម៉ាឌ្រីត ហើយចបានថាប្រទេសដែលជលចាត់ប្រលួយដោយជារ៉ាប៊ីតសាវឌីតនឹងធ្វើការដល់ជួននៅលើកចេមរីញូធំជាងនេះស្របពេលដែលប្រទេសនេះមាននៅក្នុងតំបន់អាស៊ីមួយនេះចង់ធ្វើឲ្យក្រុមចម្រុះចិត្តរបស់ពួកគេខ្លាំងជាងចម្រុះចិត្តដល់ខ្លាំងខ្លាមួយនៅលើពិភពលោកពួកគេធ្វើបានដោយជោគជ័យរួចមកហើយនៅក្នុងការនាំយកគ្រីស្ទៀណូរណាល់ដូទៅកាន់ក្រុមអាលណាសនៅក្នុងកិច្ចសន្យាដែលមានอันឡៃថ្លៃបំផុតនៅក្នុងប្រវត្តិសាស្ត្រកីឡាបាល់ទាត់ អ្នកដឹកស្ពឺពីក្រុម Real Madrid, Juventus និង Manchester United ត្រូវបានគេដឹងថាអាចរកប្រាក់បានប្រហែលជា200លានអឺរ៉ូនៅក្នុងមួយឆ្នាំនៅក្នុងប្រទេស Saudi Arabia ។ទន្ទឹមនឹងនោះផងដែរក៏មានសេចក្តីរាយការណ៍មកថាកីឡាករ Lionel Messi ក៏ត្រូវបានប្ដូរជូនកិច្ចសัญญារថ្មីជាមួយនឹងក្រុម Al Hilal ផងដែរ។ម្ចាស់ជើងឯ World Cup 2022រូបនេះត្រូវបាននិយាយការមកថានឹងទទួលបានក ontract ដែលមានតម្លៃរហូតដល់ទៅ400លានអឺរ៉ូនៅក្នុងមួយឆ្នាំ។ ទុយបៃជីមានប្រភពបានអះអាងថាមីស៊ីបានបដិសេធកាប់ដល់ជូននេះភ្លាមភ្លាមក៏ដោយលោករូម៉ាណូបាននិយាយថាអធិភាពចម្បងរបស់លីអានែលមេស៊ីគឺការបន្តអាជីពនៅក្នុងតំបន់អឺរ៉ុបគណៈដែលបច្ចុប្បន្នជូសេមារីញូដែលកំពុងតែដឹកនាំក្រុម AS Roma គឺស្ថិតនៅក្នុងលេខរៀងទី5នៅក្នុងក្របខ័ណ្ឌសេរី A ដែលជាក្រុមមួយបានឡើងទៅកាន់វគ្គ8ក្រុមចុងក្រោយនៅក្នុងក្របខ័ណ្ឌយូអឺបាលីកផងដែរ FIFA បង្កប្រាអភិវត្តបាល់ទាត់នៅក្នុងឥណ្ឌូនេស៊ីសហព័ន្ធកីឡាបាល់ទាត់ឥណ្ឌូនេស៊ីបាននិយាយថាមូលនិធិអភិវឌ្ឍន៍ដែលមិនជ័យសម្រាប់សហព័ន្ធខ្លួនកំពុងត្រូវបាន FIFA បង្កបន្តទៅពីរត្រូវបានដោះហូតចិត្តជាម្ចាស់ទេនៃការប្រកួតបាល់ទាត់ពិភពលោកអាយុក្រោម20ឆ្នាំនេះ FIFA បានរៀបរៀងប្រទេសអាស៊ីអាគ្នេយ៍២ប្រតិការនៅក្នុងថ្ងៃទី20ខែឧសភាដល់ថ្ងៃទី11ខែមិថុនាបន្តពីសមាគមកីឡាបាល់ទាត់ឥណ្ឌូនេស៊ីហៅកថា PSSI បាននិយាយថា ខ្លួនបានលុបចោលការចាប់ឆ្នោតដោយសារតែអភិបាលកោះបាលីប៉ាដេសេតមិនស្វាគមន៍ក្រុមបាល់ទាត់អ៊ីស្រាអែលហើយកាលពីខែមុនក្រុមអ្នកតាវ៉ាបានដើកបួននៅក្នុងរដ្ឋនីសកតាដោយគ្រវិទ ung ជាតិឥណ្ឌូនេស៊ីនិងប៉ាឡេស្ទីនទាមទារកម្មអោយអ៊ីស្រាអែលចូលនៅក្នុងការប្រកួតការដកចេញនៅព្រឹត្តិការណ៍អាយុក្រម20ឆ្នាំបានបង្កអោយមានគំហឹងក្នុងការខកចិត្តនៅក្នុងចំណោមអ្នកគាំទ្រនិងកីឡាករនៅក្នុងប្រទេស فيف ាបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាខ្លួនបានប្តល់នៅអនុសាសជាបន្តអសន្តិល័យការិទ្ធិបន្ទាំងលើ ការប្រើប្រាស់មុននីតិអភិវឌ្ឍ FIFA Forward សម្រាប់ PS5 ហើយនឹងពិចារណាឡើងវិញអំពីការដកតន្តកម្មនេះបន្ទាប់ពីពិនិត្យមើលផែនការរបស់ប្រទេសឥណ្ឌូនេស៊ីដើម្បីកែលម្អកីឡាបាល់ទាត់នៅក្នុងប្រទេសឥណ្ឌូនេស៊ី FIFA ធ្លាប់បានដាក់បំរាមប្រទេសឥណ្ឌូនេស៊ីមិនអោយចូលរួមនៅក្នុងព្រឹត្តិការណ៍អន្តរជាតិនៅក្នុងឆ្នាំ2015ម្ដងរួចមកហើយដោយសារតែការជ្រៀតជ្រែករបស់រដ្ឋាភិបាល Manyu រងពីនៃរហូតដល់ទៅ65000ពីប័ណ្ណកីឡាកររបស់ក្លឹនចំរោមអញ្ញាកណ្ដាល Manchester United ត្រូវបានសហព័ន្ធកីឡាបាល់ទាត់អង់គ្លេសពីនៃពីប័ណ្ណมันអាចគ្រប់គ្រងកីឡាករខ្លួនបានបណ្ដាលឲ្យពួកគេចំរោមអញ្ញាកណ្ដាលអំឡងការប្រកួតវា8ក្រុមច្រកក្រោយនេះពីនវន FA Cup តទល់ជាមួយនឹងក្រុម Fulham កាលពីខែមិញកន្លងទៅអ្វីគ្រប់យ៉ាងបានចាប់ផ្ដើមពីឧបតិវៈហេតុនៅក្នុងនីតិទី70នៅពេលដែល Manchester United ត្រូវបាននាំមុខស៊ុតនឹងមួយហើយចុដិនសាន់ឈូមៀន ឱ okay. ក bà ាសឆ្ងាញ់ដើម្បីតាមស្មើគេបានស៊ុតផុតអ្នកចាំទីប៊ឺនលីណូតែបះដៃជាមួយនឹងកីឡាករវិលៀមបន្ទាប់ពីរងសម្ពាធដោយសារតែកីឡាករក្រុមបៃសាច់ក្រហមអញ្ញាគ ንዳ ឡូខាវ៉ាណាក់បានពីគ្រោះជាមួយនឹង VAR ហើយបានរកឃើញថាវិលៀមបានប្រះដៃដើម្បីរៀបរៀងបាល់កីឡាករសញ្ជាតិប្រេស៊ីលក៏ទទួលបានកាត់ក្រហមហើយแมนเชสเตอร์យូណៃតេតក៏ទទួលបានបាល់ពិន្នងទីផ្ដែក៏ប៉ុន្តែនៅក្នុងពេលនោះមុនពេលទទួលបានបាល់ពិន្នងទីក៏មានការតវ៉ាពីសំណាក់កីឡាករแมนเชสเตอร์យូណៃតេតជាច្រើនដែលលំអមឲ្យមានការរំខានដល់ការ របស់អាញាកណ្ដាលកីឡាក៏ Manchester United ចូលរួមឌឺដងក្រុម Barcelona ខ្សែប្រយុទ្ធវៃខ្មែងលេជិនត្រូហ្គេណេចូលរួមក្រុម Manchester United បានឌឺដង Barcelona សាច់ជាថ្មីបន្ទាប់ពីពួកគេបានរងបរាជ័យទល់ជាមួយនឹងក្រុម Manchester ទល់ជាមួយនឹងក្រុម ريال ម៉ា дри តនៅក្នុងជំនួបអេលក្លាស៊ីកូនៅក្នុងពានរង្វាន់កូប៉ាដូរេនៅក្នុងការប្រកួតអេលក្លាស៊ីកូចុងក្រោយបង្អស់នៅក្នុងរដូវកាលនេះអធិរិបតីទទួលបានជ័យជំនះបួនទុននឹងសូន្យទៅលើក្រុមបាសាដាល់ជាឱកាសសម្រាប់ពួកគេនៅក្នុងការឡើងទៅកាន់វាគ្មិនផ្តាច់ព្រ័ត្រនៃពានរង្វាន់កូប៉ាដូរេរបស់ប្រទេសអេស្ប៉ាញហើយហ្គេនេឈូក៏បានឌីដងទៅកាន់បាសេឡូណាសាច់ជាថ្មីនៅលើបណ្ដាញសង្គមវីនីស៊ីជុញីបានបង្ហោះសារនៅលើបណ្ដាញសង្គម Instagram របស់ខ្លួនភ្ជាប់ជាមួយនឹងជ័យជំនះមួយនេះហើយហ្គេនេឈូក៏បានចូលទៅតបសារនៅក្នុង comment ថា normal ឬធម្មតាធម្មតានេះមិនមែនជាលើកទី1នោះទេដែលយុវជនសញ្ជាតិអេស៉ង់ទីនរូបនេះបានលេងខ្សែប្រព័ន្ធទៅនឹងក្រុមបាស្អេឡូណាដោយកន្លងមកគេក៏បានដូចដងដោយការអបអសាទោតាមផេត្រីក្រោយទំនាកក្រុមដែលដឹកนําដោយសាវីហេណាន់ដេសចាញ់ពីពានរង្វាន់យូអូប៉ាលី Toni Kroos ចង់បម្រើមួយមុខជំនួយនីវត្តពីកីឡាករអាជីពកីឡាករវ័យចំណាស់របស់ក្រុម ريال ម៉ា дри តដំណឹងនឹងជូនីវត្តឬផ្លាស់ចេញជាបន្តបន្ទាប់បាត់មានសម្ដេចជាច្បាស់ត្រៀមផុត contracts នេះពេលដល់ខែខាងមុខនេះជាផ្សេងដូចជាតូនីគ្រូក៏រាប់បានថាជា legend របស់ក្លឹបមួយរូបផងដែរបន្ទាប់ពីការទេទៅរួមរស់ជាមួយនឹងក្រុម ريال ម៉ា дри តកាលពីឆ្នាំ2014ក្រោយជាចេញពីក្រុមបាយុនម៉ានិចនៅក្នុងតម្លៃ25លានអឺរ៉ូគ្រាឈឺជើងនៅក្រុមអធិរាជសជិត10ឆ្នាំមកនេះរាប់បានថាតូនីគ្រូបានឈ្នះសិងតែគ្រប់ពានរង្វាន់ទៅហើយលើកលែងតែពាន រង្វាន់មួយគឺគេនៅមិនទាន់ស្គាល់រੂចរឿយតបតបានហែលកាតពេលវេលាដល់ជោគជ័យជាបន្តបន្ទាប់ជាច្រើនសម័យកាលនៅក្រុម ريال ម៉ា дри តនេះទឹកដីប្រទេសអេស្ប៉ាញនោះគឺពានរង្វាន់កូប៉ាដូរេដែលជាចន្លោះពេលដែលកីឡាករសញ្ជាតិអាល្លឺម៉ង់បានឈ្នះអំពីសមិទ្ធផលសម្ racht បានជាការពេតគឺគេបានឈ្នះពានរង្វាន់ជាច្រើនជាមួយនឹងក្រុម ريال ម៉ា дри តដូចជាឡាលីហ្កា3លើកឆេមព្យียนលីក4លើកស៊ុបឺកូប៉ានៃអេស្ប៉ាញាចំនួន3លើកយូហ្វាស៊ុបឺខាប់ចំនួន3លើកនិង World Cup Club ចំនួន5លើកក៏ប៉ុន្តែពានរង្វាន់កូប៉ាដូរេមួយគឺរំលងជា បន្ទាប់បន្តបែបឲ្យអេឡេននេះរដូវកាល2022-2023ពូកេះក៏បានឡើងទៅកាន់វគ្គដាច់ព្រាត់ដែលត្រូវតតាំងជាមួយនឹងក្រុមឧស្សាសនាដើម្បីដណ្ដើមពានរង្វាន់មួយនេះ។បើតាមសារព័ត៌មានម៉ាកាសម្រាប់ការប្រជែងពានរង្វាន់ខាងមុខគឺទូននៃក្រុមបាណដាឆាន់ទីកគពស់ខាងណាពលគឺពិតជាចង់បញ្ចូលវាទៅក្នុងបញ្ជីសមត្ថភាពសម្រាប់បានជាពូនពេជរៀលម៉ាត្រីតនឹងត្រូវតតាំងជាមួយនឹងក្រុមឧស្សាសនានេះថ្ងៃទី6ខែឧសភាឆ្នាំ2023ខាងមុខគណៈដែលសពលភាពកងត្រារបស់កីឡាករបាល់ទាត់វ័យ33 នៅក្នុងថ្ងៃទី30ខែមិថុនាកីឡាករ3នាក់ដែលម៉ាន់ឆេស្ទើរយូណៃតេតត្រៀមបញ្ចេញលោកអេរីកធេនហ្គត្រូវបាននិយាយក່າວមកថាបានត្រៀមចាត់រួចរាល់អស់ហើយលើអនាគតរបស់កីឡាករ3រូបដែលអាចនឹងចែកចែងពីក្រុមម៉ាន់ឆេស្ទើរយូណៃតេតនេះដំណាក់រដូវកាលនេះជិតកាត់ទឹតទៅសេចក្តីហូឡង់រូបនេះមានគម្រោងនៅក្នុងការបញ្ចេញសមាជិកមួយចំនួនដូចនេះបានថាវិការនំចុះសមាជិកថ្មីនៅក្នុងទីផ្សារដ៏ដ៏កីឡាករនាពេលខាងមុខលោកអេរីកធេនហ្គអាច ត្រូវបានចាត់ទុកថាបានដឹកនាំក្រុម Manchester United ជោគជ័យនៅក្នុងរដូវកាលដំងក្រោយក្រុមតํานាញ់ជើងឯ Carabao Cup ទល់ជាមួយនឹងក្រុម Newcastle United 3សាច់ក្រហមក៏ស alqa ប្រគល់ប្រជែងពីផ្សេងទៀតផងដែរពលគឺពានរង្វាន់ FA Cup និង Europa League ខណៈដែលពានរង្វាន់ English Premier League គឺកាន់តែរឹតត្បិតទៅឆ្ងាយដូចតែភាពជោគជ័យទាំងនេះមានក្តីរំពឹងថាលោករីតទិនហាក់នឹងទទួលបានការគ្រប់គ្រងផ្នែកហិរញ្ញវិធិនៅក្នុងទីផ្សារដ៏ដូចកីឡាករនេះពេលខាងមុខក៏ប៉ុន្តែលោកក៏ត្រូវការបញ្ចេញកីឡាករមួយចំនួនពីក្លឹបផងដែរមិញនេះនៅក្នុងចំណោមកី ដែលអ្នកជិះកាទៅទៅសញ្ជាតិហូឡង់រូបនេះចង់បញ្ចេញនោះគឺប្រធានក្រុម Harry Maguire នេះបញ្ចេញទៅតាមការចាប់ផ្សាយដោយសារព័ត៌មាន Fee Kachs កីឡាករសញ្ជាតិអង់គ្លេសវ័យ30ឆ្នាំគឺស្ថិតនៅក្នុងជំរឿសំខាន់នៅក្នុងតំបន់កាពីនៅក្នុងក្រុម Manchester United នោះទេដែលលោក Eric Ten Hag មានទំនុកចិត្តទៅលើកីឡាករ Lisandro Martinez និង Raphael Varane ច្រើនជាងនៅក្នុងតំបន់កាពីកណ្ដាលកីឡាករម្នាក់ទៀតដែរអ្នកជិះកាទៅទៅរបស់ក្រុម Manchester United ចង់បញ្ចេញពីក្រុមពលគឺខ្សែកាពីកណ្ដាល Victor Lindelof កីឡាករជា CS រូបនេះគឺមិនសូវជា copy <Sanly> Harry <Sanly> Maguire នោះទេតែគេមិនស្ថិតនៅក្នុងជំរឿចម្បាច់សម្រាប់លោករីតធនាក់ឡើយហើយអាចនឹងឈានដល់ការចែកចាយពីក្លឹបនៅក្នុងរដូវក្តៅខាងមុខកីឡាករទី3អាចនឹងត្រូវលើកចិញ្ចគឺអតីតខ្សែបម្រើរបស់ក្រុម Ajax Amsterdam ដូន Ivan De Bie ខ្សែបម្រើវិញ25ឆ្នាំរូបនេះប្រឈមទៅនឹងបញ្ហាលំបាកនៅក្នុងការបញ្ជិញសមត្ថភាពនៅក្នុងការប្រកួតចាប់តាំងពីផ្លាស់ប្តូរមកកាន់ ទឹកដី Ultra Football នៅក្នុងឆ្នាំ2020ហើយបន្តពីបានប្រជុំបញ្ហារបួសអរិយាពេលវែងគេអាចនឹងត្រូវបានក្លឹបល្បីចែងនៅពេលបញ្ចប់រដូវកាលណេសុខជាអាចនឹងមកដឹកនាំក្រុមគីឡូឆេមពียนលីកឆាប់ឆាមលេចលៀងមកតាមលោកអេលីកេនីសុខជាដែលជាដឹកនីយຈັດការទូទៅរបស់ក្រុមបៃតងខរបស់ Manchester United នឹងត្រឡប់មកកាន់ពិភពបាល់ទាត់វិញដោយការកាប់ក្លឹបមួយដែលមាន ដំណែងនៅក្នុងក្របខណ្ឌ UEFA Champions <coughs> League នៅពេលអនាគតនេះបើជួយតាមការជប់ផ្សាយរបស់សារព័ត៌មាន Delimel ប្រភពខាងលើបានដឹងថាលោក Olegene Sukci ស្ថិតនៅក្នុងប َيْ កភិបមួយរូបដែលក្លឹបនៅក្នុងប្រទេសបេសេនក្លឹប Prague កំពុងតែតាកតគ្នាដំណើរ។ក្លឹប Prague បានបង្រាញ់មុខជាច្រើននៅក្នុងព្រឹត្តិការណ៍ UEFA Champions League ជាច្រើនឆ្នាំមកហើយ។យ៉ាងណាមិញក្លឹប Prague គឺនៅពេលនេះកំពុងតែប្រដៅជាមួយនឹងតម្រង់លែងរបស់ខ្លួនដោយក្លឹបមួយនេះបានផ្លាស់ប្ដូរគ្រូអញ្ជើញលើកចរន្តសារនៅក្នុងមួយរយៈពេលចុងក្រោយនេះ។លោក Olegene Sukci បានជាជាចាញ់ ពីភពបាល់ទាត់ចង់ពីឆ្នាំមកហើយក្រោយចិត្តភ្លឺគ្នាជាមួយនឹងក្រុម Manchester United កាលពីឆ្នាំ2021តើញីអង់គ្លេសបំប្រាក់ក្រុមសាំបា ដំបីឆ្នាំ201អន្តរជាតិក្រុមបាល់ទាត់ជម្រើសជាតិណេរីអង់គ្លេសបានយកឈ្នះទៅលើក្រុមបាល់ទាត់ជម្រើសជាតិណេរីមកពីប្រេស៊ីលដោយកាទាត់បាល់ពេលក្នុងទីកាត់សេចក្តីដើម្បីខ្លាញ់ជាម្ចាស់ជើងឯកនៃពានរង្វាន់ Finalissima របស់ស្ថាប័ន UEFA នឹងអាមេរិកខាងត្បូងជាលើកដំបូងនឹងភៀបមណ្ឌលចាញ់របស់ពួកគេរហូតដល់ទៅ30ប្រកួតកីឡាករនី Cloé Kelly គឺជាអ្នកទាត់បាល់បញ្ចូលទីចុងក្រោយគេនឹងរត់ទៅអបអសាទូជាមួយនឹងអ្នកគមត្រូលអង់គ្លេសនៅក្នុងណែកទស្សនាហើយកីឡាករនី Entressa Alves របស់ក្រុមប្រេស៊ីលបាន តាមស្មើនៅចੰងមកបន្ថែមបន្ទាប់ពីកីឡាករនីអេឡាទូនីបានជួយអង់គ្លេសធ្វើការនាំមុខនៅក្នុងតង់ទី1នេះគឺជានេះគឺជាប្រវត្តិសាស្ត្រថ្មីនៅក្នុងកីឡាថានវីមលីដែលក្រុមជើងឯកមកពីដំបងអឺរ៉ុបបានយកឈ្នះទៅលើក្រុមជើងឯកមកពីដំបងអាមេរិកឡាទីន អាសង់ទីនក្រុមល្បីប្រេស៊ីលដែលបានឈរនៅក្នុងក្រុមបាល់រាំងនៃពានរង្វាន់ពិភពលោក match ជើងឯក World Cup 2022ក្រុមជម្រើសជាតិអាសង់ទីនបានតម្លាក់ក្រុមជម្រើសជាតិប្រេស៊ីលដើម្បីឡើងទៅឈរនៅចំណាត់ថ្នាក់ជាក្រុមបាល់ទាត់ជម្រើសជាតិលេខ1ពិភពលោកនៅក្នុងតារាងចំណាត់ថ្នាក់របស់ FIFA វាមានរយៈពេល6ឆ្នាំមកហើយដែលអាសង់ទីនខខានឈរនៅក្នុងក្រុមបាល់រាំងនៃ FIFA World Ranking បន្ទាប់ពីពួកគេបានឈរនៅក្នុងចំណាត់ថ្នាក់មួយនេះកាលពីឆ្នាំ2017អាសង់ទីនបានបានឈ្នះពានរង្វាន់ World Cup កាលពីឆ្នាំមុននៅក្នុងប្រទេសកាតាដោយ តារាងនៅក្នុង webkit parade នោះគឺទទួលបានចំណាត់ថ្នាក់ទី1ពិភពលោកបន្ទាប់ពីក្រុមដែលបាននាំដោយគ្រូបង្វឹកលោក Lionel Scolony បានផ្ដួលប៉ារីម៉ាដោយលទ្ធផល2-0នឹងខណៈកៅដោយលទ្ធផល7-0នៅក្នុងការប្រកួតមិត្តភាពគន្លងទៅសម្រាប់ក្រុមចំណាត់ថ្នាក់ទី2នៅក្នុងតារាង FIFA World Ranking គឺជាក្រុមបារាំងដែលបានឡើងមកបន្ទាប់ពីយកឈ្នះហូឡង់4-0នឹងអេកឡង់1-0នៅក្នុងការប្រកួតជម្រុះយូរ៉ុប2024គណៈដែលប្រេស៊ីលបានទះលៀកទៅកាន់លេខ3បន្ទាប់ពីចាញ់ម៉ារ៉ុក2-1នៅក្នុងការប្រកួតមិត្តភាព Real ក្រុមជម្រើសជាតិប៊ែលស៊ិកបន្តឈរនៅចំណាត់ថ្នាក់ទី4ដដែលហើយអង់គ្លេសឈរនៅចំណាត់ថ្នាក់ទី5តាមពីក្រោយដីហូឡង់នៅចំណាត់ថ្នាក់ទី6ក្រូអាតទី7អ៊ីតាលីទី8ហើយប៉តិហ្គាល់និងអេស្ប៉ាញឈរនៅលេខរៀងបន្ទាប់បន្ទាប់គ្នាពលគឺ9និងទី10ចំពោះតារាងចំណាត់ថ្នាក់ក្រុមបាល់ទាត់ជម្រើសជាតិ FIFA ធ្វើការផ្លាស់ប្តូរម្ដងទៀតនៅក្នុងថ្ងៃទី20ខែកក្កដា2023ខាងមុខនេះ